ិក្សាអក្សរសិល្ប៍ខ្មែរមិនមែនត្រឹមតែជាការសិក្សាអំពីគំនិតឬអំពីអត្ថន័យអត្ថរសនៃរឿងដែលអ្នកនិពន្ធបានលើកឡើងប៉ុណ្ណោះទេពាក្យអក្សរសិល្ប៍ក៏មានន័យថាសិល្បៈបង្ហាញរឿងផងដែរពោលគឺអត្ថរូបឬសិល្បៈរមសាសដែលពាក្យបារាំងហៅថា Aesthetique កវីបុរាណខ្មែរតាក់តែងរឿងផ្សេងៗដើម្បីឲ្យគេយកទៅពោលគឺផ្ដល់អត្ថភាពទៅឲ្យការប្រើសម្លេងដូចនេះកំណាប់ខ្មែរមិនមែនត្រឹមតែជាការចេះប្រើពាក្យចេះចាប់ចងជួនប៉ុណ្ណោះទេគឺត្រូវចេះពុតសម្លេងសូរសំនៀងទៅតាមប្រភេទនៃសកម្មភាពនៃស្ថានភាពនីមួយនីមួយផងទៀតដូចជាពាក្យដែលតួអង្គកំពុងកើតទុក្ខឬកំពុងសប្បាយចិត្តជាដើមដើម្បីជួយបន្តឬក៏សម្របអារម្មណ៍របស់អ្នកស្ដាប់កវីខ្មែរបានបង្កើតបែបបទផ្សេងៗដូចជាបទពំនូលបទព្រហ្មគតិឬព្រហ្មគិតបទកកតិបទភូជុងវិរិយបទបន្ទូកាបទពាក្យ7បទពាក្យ8និងបទពាក្យ9បទពំនូលជាបទដែលមានតាំងពីយូរមកហើយគឺតាំងពីសម័យអង្គរមកឯណោះគេច្រើនប្រើបទពំនូលសម្រាប់ធ្វើសេចក្តីបើកបទយើងធ្លាប់បានឃើញគេប្រើបទនេះនៅក្នុងរបាំព្រះរាជទ្រព្យឬក្នុងខោនខោលនៅពេលក្រោយមកទៀតយើងសង្កេតឃើញថាគេប្រើបទនេះនៅពេលដែលអ្នកនិពន្ធលើកឡើងអំពីកលយុគអំពីភាពចរាចលអំពីចម្បាំងរាំងជុលឬក៏នៅពេលដែលលោកពិពណ៌នាអំពីភ្យុះសង្គរាបើពំនោះសោតទេគឺប្រើសម្រាប់សម្រួលដល់ពាក្យស្ដីបន្ទោសឬការបញ្ចេញកំហឹងប្រតិចផ្ដាសាឬនៅក្នុងការបញ្ចេញប្រតិកម្មតែម្ដងព្រោះបទនេះបើគេពុះឲ្យបានត្រឹមត្រូវគឺជាបទមួយដែលមានសន្ធប់ខ្លាំងបើលោកចង់ពិពណ៌នាអំពីទុក្ខសោកការប្រតប្រាសនិរិះគ្នាវិញកវីខ្មែរច្រើនប្រើបទព្រហ្មគិតដែលមានន័យថាចម្រៀងរបស់ព្រះព្រហ្មព្រោះបទនេះមានសូរសំនៀងលឿនលងលឿនលោចប៉ុន្តែកវីខ្លះក៏ប្រើបទនេះនៅក្នុងច្បាប់ទូមានខ្លះដែរគឺនៅក្នុងន័យធ្វើការផ្ដាំផ្ញើបណ្ដាំផ្សេងផ្សេងមុននឹងលោកចាក់ឋានទៅដើម្បីលើកឡើងអំពីការសន្ទនាគ្នាធម្មតាអំពីការនិយាយរាយរាប់សាសងរឿងអ្វីមួយកវីខ្មែរច្រើនប្រើបទកកតិវិញកកតិមានន័យថាដំណើរក្អែកឬក្អែកដើរគេសង្កេតឃើញថាបទកកតិនេះមានចង្វាក់ស្មើស្មើរីឯសម្លេងគឺមិនលើកមិនដាក់ប៉ុន្មានទេតែមានលក្ខណៈរន្ថើនមានទំនងដូចក្អែកដើរប៉ុន្តែគេក៏សង្កេតឃើញផងដែរថានៅក្នុងការចាប់ផ្ដើមរឿងនីមួយនីមួយឬក៏នៅក្នុងច្បាប់ទូមានកវីខ្លះក៏ប្រើបទនេះដែរបទកកតិនេះមានលក្ខណៈប្រហាក់ប្រហែលនឹងបទភូជុងវិរិយដែរប៉ុន្តែបទភូជុងវិរិយដែលមានន័យថានាគដើរឬនាគរូនមានលក្ខណៈទន់ភ្លន់ជាងគឺត្រង់អែនអនហើយផ្អែមរហែមបន្តិចផង
គេច្រើនប្រើបទនេះសម្រាប់អឿកអើងអំពីចិត្តសប្បាយរីករាយឬក៏នៅក្នុងការនិយាយរៀបរាប់អំពីធម្មជាតិបើលោកចង់អឿកអើងអំពីរឿងកំភ្លែងវិញលោកច្រើនប្រើពាក្យបន្ទូលកដែលមានន័យថាដំណើរកង្កែបឬកង្កែបអឿតសំនៀងនៃបទនេះមានលក្ខណៈយាវែងៗហើយកញ្ឆក់ម្ដងម្ដងបទ3ទៀតដែលមានមកចាប់តាំងពីសម័យឧដុង្គគឺបទពាក្យ7បទពាក្យ8និងបទពាក្យ9ដែលគេច្រើនប្រើនៅក្នុងបទចម្រៀងតែម្ដងដូចជាបទសកវាជាដើមគឺជាបទពាក្យកាបមួយបែបដែលផ្ដោតទៅឲ្យរឿងដែលគេនិទាននៅលក្ខណៈពីរោះមនោរម្យដូចបទភ្លេងដូច្នេះដែរនៅក្នុងអក្សរសិល្ប៍ខ្មែរគេឃើញមានការនិពន្ធជាពាក្យរាយមួយបែបដែលគេហៅថាកំរងកែវឬរយកែវដែលមានឃ្លាប្រយោគជួនរដំដូចជាភាសាកំណាព្យដែរតែគ្មានមាត្រាច្បាស់លាស់ទេគេឃើញមានការនិពន្ធបែបនេះនៅក្នុងរឿងមហាវេស្សន្តរជាតកខ្មែរដែលលោកសាស្ត្រាចារ្យញុកខែមបានចម្រាញ់ចេញពីសត្រាស្រឹករិទ្ធ